បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍នៅចូលមកកានវីដេអូរបស់ខ្ញុំថ្ងៃនេះបាទសូមជួយចុច Subscribe នៅ Channel YouTube របស់ខ្ញុំអ្នកមួយដើម្បីបានទទួលនៅវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទថ្ងៃនេះខ្ញុំណែនាំបងប្អូនទាំងអស់គ្នាទៅទស្សនាដំណើរកម្សាន្តពីប្រទេសកម្ពុជាទៅកាន់ប្រទេសម៉ាឡេស៊ីបងណាបាទឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅជិះកន្ត្រកដើម្បីឡើងទៅលើកំពូលភ្នំបងណាបាទអញ្ចឹងមានមនុស្សជាច្រើនតម្រៀបជួរគ្នាដើម្បីឡើងជិះកន្ត្រកដល់វែងដល់ខ្ពស់បាទលើកំពូលភ្នំទៅកាន់នៅក្នុងប្រទេសម៉ាឡេស៊ីទៅកាន់កំពូលភ្នំបាទទៅដល់កំពូលភ្នំនោះក៏មានផ្សារទំនើបយ៉ាងធំបងណាអាចដើរទស្សនានៅជុំវិញផ្សារទំនើបនោះរយៈពេល1ម៉ោងពេញតែម្ដងណាបាទស្រស់ស្រាយមែនតើអូនណាទេសភាពនៅតំបន់នោះគឺត្រជាក់តែម្ដងបងប្អូនអាចធ្វើការដើរលេងកម្សាន្តក៏ដូចជាមើលរីវ៉ាន់ផ្លៃផ្លាយទៅលើកំពូលភ្នំនោះផងដែរបាទបងឃើញហើយនោះគឺជាកន្ត្រកដែលរំរងនឹងឡើងជិះទៅលើកំពូលភ្នំនោះឯងហើយកន្ត្រកនេះជិះបាន8នាក់ទៅ10នាក់បងណាកន្ត្រកមួយបាទនេះគេមកវិញបងណាយើងកំពុងតែឡើងទៅគេមកវិញយើងពេលដែលយើងចេញទៅគេមកវិញបងណាទៅមកវាវិលទៅមកកន្ត្រកហ្នឹងបងណាបាទ